រុស្ស៊ីបាត់បង់ទ័ពរបស់ខ្លួន27ម៉ឺននាក់ក្នុងសង្គ្រាមឈ្លានពានអ៊ុយក្រែនជិត1ឆ្នាំមកនេះសារព័ត៌មាន International Business Times បានចាប់ផ្សាយសម្ប្រង់នៅប្រភពជាជ្រឿននិងរបាយការណ៍ជាជ្រឿនតក្កិនទៅនឹងការធ្វើចារកម្មដើម្បីស្រង់សិទ្ធិតេអំពីការបាត់បង់កងទ័ពរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនដែរមកដល់ពេលនេះគឺនៅសល់តែប្រមាណថ្ងៃទីប្រណ សក្កិមនឹងឈានដល់មួយឆ្នាំសេចក្តីរាយការណ៍របស់សារព័ត៌មាននេះបានច្បាស់ថាកងទ័ពរុស្ស៊ីយ៉ាងតិច270000នាក់បានស្លាប់ក្នុងរងរបួសនៅក្នុងសក្កិមក្នុងអំឡុងជីវិតមួយឆ្នាំមកនេះសារព័ត៌មានដឹងយកថាមបានស្រង់សម្ដីបុមន្ត្រីសាររដ្ឋអាមេរិកមកច្បាស់ការពីសារដាមុនថាបាននិយាយទៅរុស្ស៊ីបានបាត់បង់កងទ័ពរបស់ខ្លួនលើទឹកដីអ៊ុយក្រែនគឺមានតិចជាង200000នាក់នោះទី ចាប់តាំងពីរុស្ស៊ីលើកទ័ពឆ្លៀតពីអ៊ុយក្រែននៅខែគຸមខឆ្នាំ2022មកនោះចំណាយក្រសួងការបរទេសអង់គ្លេសបាននិយាយនៅក្នុងសេចក្តីរាយការណ៍របស់ខ្លួនការពីថ្ងៃអังกฤษក្នុងសប្តាហ៍នេះថាបើតាមការស្រាវជ្រាវរបស់អង្គភាពចារកម្មនៃក្រសួងការបរទេសអ៊ុយក្រែនគឺกองទ័ពរុស្ស៊ីក្រំតែស្លាប់លើសសមរភូមិចំនួន133000 190អ្នកថ្ងៃខ្លះកងទ័ពរុស្ស៊ីស្លាប់ដល់ទៅជាង1000អ្នកកមិតផងដែរយ៉ាងណាក្រុមអ្នកវិភាកនៃក្រុមចារកម្មពីសង្គ្រាមជឿថាចំនួនកងទ័ពរុស្ស៊ីដែលបាត់បង់នៅលើសមរភូមិនៃទឹកដីអ៊ុយក្រែនរកតាមស្លាប់និងរងរបួសគឺមិនតិចជាង27000អ្នកនោះទីដបាយការរបស់ក្រុមចារកម្មអំពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែន CIT បានបញ្ជាក់ទីថាការស្រង់ទិន្នន័យនិងការចောက်ធ្វើអង្កេតអំពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាមួយនឹងកាលដែលរុស្ស៊ីឈ្លានពានប្រទេសនេះតាំងពីខែកុម្ភៈមកនោះបើនិយាយទៅរុស្ស៊ីមិនមែនបាត់តបត្រឹមតែ27ម៉ឺននាក់នោះទេគឺអាចលើសពីនេះទៅទៀតនៅឯភ្នោដល់ថ្មមួយនៅក្នុងទឹកដីរុស្ស៊ី គេរកឃើញភ្នោសពរបស់កងតពអ៊ុយក្រែនដល់ទៅ33000នាក់ឯណោះនេះជាតួលេខដែលរុស្ស៊ីហ៊ានបញ្ជាក់ដូចនេះប៉ុន្តែតួលេខពិតប្រកបរុស្ស៊ីมันអាចបញ្ជាក់បានដូចទីគឺមានច្រើនម៉ឺននាក់ឯណោះក្រុមអ្នកវិភាគ CIT បានស្ម័ន្តថាកងទ័ពរុស្ស៊ីដែលកំពុងបាត់ខ្លួននៅក្នុងបេសកកម្មឈ្លានពានទឹកដីអ៊ុយក្រែននេះគឺមានចំនួន50000នាក់នោះទេឬក៏លើសពីនេះទៅទៀតហើយការបាត់ខ្លួននេះវាមិនប្រកាសថារុស្ស៊ីមានជីវិតនោះទេដូចនេះតួលេខនេះបន្ថែមទៀតវានាំឲ្យកងទ័ពរុស្ស៊ីបាត់បង់នៅលើសមរភូមិវាលើសពី 300000នាក់ទឹកទៀតមកតាមក្រុមស្រាវជ្រាវសន្តិភាពអំពីគ្រោះថ្នាក់របស់កងទ័ពរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនហើយនឹងថាការពិតរុស្ស៊ីស្លាប់ទបគឺអាចមានចំនួនប្រហាក់ប្រហែលនឹងការដែលអះអាងថាជាង130000នាក់នោះតែចំក្រុយតបរបស់រុស្ស៊ីបាត់ខ្លួនលើសពី65000នាក់ទៅទៀតមិនចេញទួលលេខរបស់ក្រុមចារកម្មស្រាវជ្រាវអំពីសន្តិភាពនៅលើទឹកដីអ៊ុយក្រែន CIT នេះ ក៏កាត់ឡើងនៅគណៈដែរសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនជិតដល់ខូបមួយឆ្នាំទៅហើយនៅពេលនេះគឺនៅសល់តែពីរសប្តាហ៍ទៀតប៉ុណ្ណោះតែជាមួយគ្នានេះរុស្ស៊ីមិនដែរទទួលស្គាល់ទូលលេខរបស់ពួកប្រចាំប្រទេសមិនដែរទទួលស្គាល់ការបញ្ចេញព័ត៌មានរបស់ប្រទេសអ៊ុយក្រែននោះទេដែលថាតបរបស់រុស្ស៊ីស្លាប់យ៉ាងសម្បើមនេះរុស្ស៊ីតែងតែចាត់ទុកថាតបរបស់ខ្លួនស្លាប់មិនដល់10,000នាក់នោះទេប៉ុន្តែ ភាសាសព្ទយ៉ាងជ្រឿនដែលគេឃើញនៅលើទីសាធារណៈមួយកន្លែងក្បែរសព្ទនោះគឺមានភាសាសព្ទទីហ៊ានរបស់រុស្ស៊ីដែលដាក់ឈ្មោះពិតប្រកាសគឺ30000ពាន់អ្នកមានន័យថាការដែលរុស្ស៊ីអាងថាតតរបស់ខ្លួនស្លាប់មិនដល់10000អ្នកផងនោះវាជារឿងមិនពិតនោះទេក្រុមអ្នកស្រាវជ្រាវមើលឃើញថាអ្វីដែររបបលូពូទីន កំពុងតែបកើនចំនួនទ័ពថ្មើរជើងទៀតដើម្បីដឹកនាំទ័ពទាំងនោះចូលសមរភូមិវាប្រកាសថាកងទ័ពរុស្ស៊ីអាចឆ្លັບជរនដូចចំនួនដែលគេជប់ផ្សាយថា130000នាក់ជាងនេះក៏ថាបានប្រព័ន្ធព័ត៌មានជាច្រើនបានអះអាងថាមិនមែនតែទ័ពទេដែលរុស្ស៊ីបាត់បង់យ៉ាងសម្បើមនេះស្របបីតែសពាវិវត្តរបស់មហាអំណាចនេះក៏បាត់បង់នៅលើទឹកដីអ៊ុយក្រែនមិនតិច20000គ្រឹងនោះទេ រថតយុទ្ធក្រោះរុស្ស៊ីបាត់បង់លើទឹកដីអ៊ុយក្រែនជាង10000គ្រឿងទៅហើយប្រព័ន្ធកំភ្លើងធំរុស្ស៊ីបាត់បង់ជាង2000គ្រឿងទៅហើយយន្តហោះចម្បាំងបោកនឹងអធំពីជាចរុស្ស៊ីបាត់បង់ជាប់600គ្រឿងទៅហើយនៅយន្តយោធារុស្ស៊ីបាត់បង់ជាប់5000គ្រឿងទៅហើយប្រព័ន្ធរថក្រោះប្រព័ន្ធរកែកនាវាចម្បាំងမារីនកូរ៉េរុស្ស៊ីបាត់បង់ផងដែរ ពិភពចារកម្មរបស់អង់គ្លេសក៏ដូចជាអ៊ុយក្រេនអាហង្ការសពាវុឌ្ឍរបស់រុស្ស៊ីបាត់បង់យ៉ាងសម្បើមនេះវានាំទៅរោគការដៃរុស្ស៊ីបាត់បង់តបក៏មានចំនួនប្រហាក់ប្រហែលនេះផងដែរអ្នកជំនាញផ្នែកយុធវិទ្យាមើលឃើញថារុស្ស៊ីតែជាប្រទេសលំដាប់ទី2នៃមហាអំណាចយុធវិទ្យាពិភពលោកបន្ទាប់ពីសាររដ្ឋអាមេរិក มันគូណាបាត់បង់ទ្របយ៉ាងសម្បើដូចនេះបើប្រៀបធៀបនៅសម័យសហភាពសូវៀតជាសម័យនៃការប្រជែងគ្នា discremte ជារវាងប្លុកសេរីនិងប្លុកកូមូនីសហភាពសូវៀតបានលើកតបចូលទៅទឹកលុយប្រទេសអាហ្គានីស្ថាននៅទសវត្សរ៍1980រយៈពេល10ឆ្នាំនៅពេលនោះរុស្ស៊ីគឺសហភាពសូវៀតនៅពេលនោះបាត់បង់តបរបស់ខ្លួនតែ25,000នាក់តែប៉ុណ្ណោះហើយបើធៀបនឹងសហព័ន្ធរុស្ស៊ីនៅក្រោមការដឹកនាំរបស់លោកពូទីនតែព្យាយាមប្រកិតទឹកដីដោយសម័យសហភាពសូវៀតបាត់បង់តប130,000 ៣ប៉ុនអ្នកជាងនេះគឺវាអាក្រក់បំផុតវាធនធ្ងប់បំផុតហើយនោមអោយអ្នកចំណេញប្រាក់យុធាមើលឃើញថាអំណាចនេះมันស័កសមជាមហាអំណាចយុធាទៀតដូចទីអ្នកចំណេញប្រាក់យុធានៅតែសង្កេតឃើញថាការដៃរុស៊ីបាត់បង់តបថ្មជើងយ៉ាងសំបើម បាត់បង់រត់ក្រោះរត់ပြေးដៃកំភ្លឹកធំយ៉ាងស្បបែបនេះវាជាការចុកខ្សោយនៃកម្លាំងតបឆ្លើយជើងហើយបើការចុកខ្សោយកម្លាំងតបឆ្លើយជើងគឺមិនងាយយកជិះចំណះនៅលើសង្គ្រាមនៃទឹកដីអ៊ុយក្រែនបាននោះទីដូចចេះហើយគេតែងតែលើព័ត៌មានចុកខ្សោយថារុស្ស៊ីកំពុងតែបង្កើនកងទ័ពថែមទៀតឲ្យបានចំនួន50ម៉ឺននាក់ដើម្បីលើកតបចោលទៅវិញលោក តបដីអ៊ុក្រែនជាថ្មីម្ដងទៀតនៅថ្ងៃទី15ខែពុភ័ក្រឬក៏នៅថ្ងៃទី23ខែពុភ័ក្រឆ្នាំ2023នេះនេះបើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីការវិជាតិអ៊ុក្រែនរីនេកៅដែលលោកបានប្រាប់តើពួកប្រចាំប្រទេសថាលោកពូទីនកំពុងតែរៀបចំកម្លាំងយ៉ាងតិចកលាស់លានអ្នកមានទាំងអ្នកទុះអ៊ុក្រិតធនធនផងដែរយ៉ាងតិច50000អ្នកឲ្យបញ្ចូលទៅក្រំទីហ៊ានស៊ីឈ្នួលដើម្បីលើក ពុកីចូលឆ oh ្ល wow! ៀនពានប្រតិទិកអ៊ុយក្រែនទ្រង់ទ្រីធំជាថ្មីម្ដងទៀតតែឥឡូវនេះសង្គ្រាមឆេះយ៉ាងសាហាវបំផុតនៅភ ieck ខាងកើតប្រទេសនេះប្រតិទិកអ៊ុយក្រែនគឺនៅតំបន់ដុនបាសការបញ្យុទ្ធគ្នាយ៉ាងសម្បើនៅលើសមភូមិយ៉ាងតិច15ទីតាំងនៅក្នុងទីក្រុងបាក់មូតមួយដែលជាទីក្រុងយុទ្ធសាសរុស្ស៊ីចង់វាយកឲ្យបាននេះឥឡូវនេះគឺមកដល់ពេលនេះប៉ុន្តែឃើញរុស្ស៊ីយកជ្រុងតាមមួយបាននិចតំបន់ បែកមកនៅ laug ន uti 2អ៊ុក្រេនតាមដំណឹងមកថាតបរុស្ស៊ីស្លាប់មឹងលើសមរភូមិនេះក្នុងមួយថ្ងៃមាន400នាក់500នាក់ក៏មានផងដែរដោយសារតែរុលចោលផងខ្លួនក្នុងខ្សែត្រៀមរបស់កងតបអ៊ុក្រេនមេដឹកនាំតបស៊ីឈ្នួររបស់រុស្ស៊ីអដាំសិន័យ big jani ri ricozim បានទៅទូថាលោកចောင်းឈ្នះសង្គ្រាមនៅលើទឹកដីនៅក្នុងតំបន់បែកមុតនេះពីអ៊ុយក្រែនប៉ុន្តែលោកទទួលស្គាល់ថាវាពិបាកខ្លាំងមែនតើដោយសារតែកខ្សែត្រៀមរបស់កងទ័ពអ៊ុយក្រែនយកស្អីហើយវាបានខ្សែត្រៀមទី1ផុងខ្លួនខ្សែត្រៀមទី2វាបានខ្សែត្រៀមទី2ផុងខ្លួនក្នុងខ្សែត្រៀមទី3ដូចនេះហើយលោក ថាតែអ្នកអាចយកបេកមូតបាននៅពេលណាតែលោកនឹងតែសេចក្ដីចំពោះមុខលោកពូទីនថានឹងព្យាយាមរញកងតបអ៊ុក្រែនឲ្យចេញពីបេកមូតនេះឲ្យបានដងប្រើបច្ចុប្បន្ននេះការធ្វើអន្តរាគមដោយលោកស្នាសំអន្តរាគមពីប្រធាវីបាទលោកពូទីនក្នុងការប្រព្រឹត្តប្រព័ន្ធកម្លាំងធំប្រព័ន្ធរកែកបាញ់ជួយគ្រប់ត្រួតកងតបរដ្ឋលោកដោយរងចោលទៅតំបត្តិបេកមូតបេកមូត ស្ថិតនៅក្នុងខេតដូនយ៉ៃក្នុងទឹកដីនៃដំបង់ដុនបាសបែកបូរណ៍តំប ար ិភិស័យនេះស្ថះក្នុងសង្គ្រាមចិត្តមួយខែមកហើយដែលតបរុស្ស៊ីរាប់ពាន់អ្នករាប់ម៉ឺនអ្នកសម្្រុកវាយយកទីក្រុងនេះពីអ៊ុយក្រែនចំនួនស្លាប់របស់កងទ័ពរុស្ស៊ីដែលកើនឡើងយ៉ាងខ្លាំងនៅប្រមាត់សម្រាប់ចុងក្រុងនេះគឺនៅភ ieck ខាងកើតប្រទេសដែលប្រភពចារកម្មរបស់អ៊ុយក្រែននឹងចក្រភពអង់គ្លេសអាហង្ការក្នុងសង្គ្រាមរយៈពេល មួយខែមកនេះសង្គ្រាមឆេះការបំផត់នៅភ ieck កង្កាយនេះតបរុស្ស៊ីស្លាប់ដល់ទៅជាង100,000នាក់ដូច្នេះហើយនាំឲ្យតបរបស់រុស្ស៊ីស្លាប់កើនឡើងដល់ទៅជាង133,000នាក់តែក្រុមស្រាវជ្រាវនៃសង្គ្រាមនៅលើទឹកដីអ៊ុយក្រែន ICIT បានឲ្យដឹងថាទាំងស្លាប់ទាំងរបួសរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនមកដល់ពេលនេះមានទឹកជាង270,000នាក់ឬទី ប្រតិកម្មជាការនៃប្រតិអ៊ុក្រែនគីរីឡូមនដាណៅបានឲ្យដឹងថាតបរុស្ស៊ីនៅលើទឹកដីអ៊ុក្រែនសរុបទៅនៅពេលនេះគឺអាចមាន330000នាក់ចេះស័កឯកទេសសាងសង់ផ្ទះប្រតិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះប្រតិកម្មប្រកបដោយស្តង់ដាគុណភាពបច្ចេកទេសសម័យទំនើបសូមទំញាក់តំណងតាមលេខ077 27 27 27 0954853និង068809